ជំរាបសួរ ចាចា អឺអ៊ីមកលេងបានមួយថ្ងៃ ទៅមកថ្ងៃដំបូងអូន មកពីខាងណាដែរ មកពីខាងផ្សារស្នេហ៍ខាងកើតផ្សារស្នេហ៍ ខ្ញុំមកពីស្នេហ៍ដែរតា ខាងភុកស្ដៅយើងឡោះ អូខ្ញុំនៅទីអី អើត្រូវមកស្ដៅហើយធាអីមានខុសអីបន្តិច ថ្ងៃណាចេញទៅវិញអី បន្តិចទៀតហ្នឹងអូននាំក្មេងៗលេងបន្តិចហ្នឹង បាទអ៊ីមើលឃើញព្រៃវែងឆ្នាំហ្នឹងឃើញរៀបចំប្លែកឲ្យធំជាងមុនហ្នឹង ប្លែកអូនស្អាតហើយប្លែកហើយមនុស្សក៏ច្រើនអ៊ូអច្រើនជាងឆ្នាំមុនមុនហើយមើលទៅតាមការមកតាមផ្លូវគេថាមានសុវត្ថិភាពហើយសុខសប្បាយគ្រប់គ្នាណាអូន បាទ ដូចមិនមានឃើញអីទេ អ៊ីមានអីជូនពរប្រជាពលរដ្ឋខ្មែរក្នុងឱកាសចូលឆ្នាំខ្មែរនេះអត់អី ចាអ៊ីសូមជូនពរឲ្យកូនកូននិងក្មួយក្មួយបងប្អូនយើងទាំងអស់មកដើរលេងនឹងឲ្យសុខសប្បាយទៅវិញជួបលៀបជួបជ័យមានសុវត្ថិភាពតាមផ្លូវគ្រប់គ្រប់គ្នាអូនណាហេងហេងឆ្នាំថ្មីរកស៊ីមានបានទាំងអស់គ្នា បាទអរគុណច្រើនអ៊ីអរគុណ អរគុណច្រើន សួស្តីអូន ចា អឺមកលេងហ្នឹងមួយថ្ងៃ ថ្ងៃដំបូង អូថ្ងៃដំបូងមកមួយនាក់ 5នាក់ ព្រៃវែងឆ្នាំហ្នឹងសប្បាយអត់ សប្បាយរាល់ឆ្នាំ អត់រាល់ឆ្នាំហើយស្អែកមកទៀតអត់ ចែកអត់ សំមួយថ្ងៃទៀតមិនយ៉ាង ម៉ាក់ជូនមក លួចម៉ាក់មក អត់ដឹងមកមួយណាគេ ហើយមកពីខាងណាដែរអូន អ្នកលឿង អូអ្នកលឿងចិត្តបងដែរ តោះអាយណាម៉ាក់យាយមកលេងសង្ក្រាននេះសប្បាយអត់ សបាយតែមនុស្សវាច្រើន ហើយការចំនួនម៉ាក់យាយនៅក្មេងៗប្រហែលជាស្គរខ្ញុំ20 20ជាង30ហ្នឹងមានអ ដែល ត់ មកទេ អត់ដែលមានកម្មវិធីចឹងទេណាដល់ពេលកម្មវិធីនៅសង្ក្រានខេត្តព្រៃវែងនេះមានគ្រប់កម្មវិធីមកអ៊ំបានមើលពេលរាត្រីមកអ៊ំបានទៅមើលកម្មវិធីដូចជាការប្រឡងអីអត់អត់ទៅបានទៅមើលទេណាអូទៅ សបាយ បានហើយ សបាយដើរអត់រួច ហើយមកអ៊ំមកពីខាងណាដែរ ចាញ់ ចាយមាន អូខាងចែងមៀហើយអ៊ំអ៊ំគាត់ឃើញអញ្ចឹងក៏សប្បាយដែរចាសប្បាយហ្មងបងចាចាអរគុណច្រើន ចង់ឲ្យមានចឹងរហូត បង បាទសួស្តីបង បងមកពីខាងណាដែរបង ខាងមេសាង អឺបងមកលេងនឹងបានមួយថ្ងៃឯង ទំថ្ងៃទី1ថ្ងៃហ្នឹង អូនៅស្អែកមួយថ្ងៃទៀតបង បាទ មកទៀតស្អែក ស្អែកចាំមើលសិន អឺបងមានអារម្មណ៍មិនដែរនៅពេលព្រៃវែងរៀបចំប្លែកជាងឆ្នាំមុនចឹងបង សប្បាយបងសប្បាយហើយមនុស្សច្រើនមកបាទ បងចង់ឲ្យឆ្នាំក្រោយៗមានរៀបចំប្លែកឲ្យស្អាតច្រើនជាងហ្នឹងអត់បង ចង់ឲ្យមានច្រើនចឹងទៀតសប្បាយបងឃើញបងប្អូនយើងសប្បាយទាំងអស់គ្នា អឺហើយបងមានអីជូនពរប្រជាពលរដ្ឋខ្មែរក្នុងឱកាសចូលឆ្នាំខ្មែរនេះអត់បង ជូនពរឲ្យបងប្អូនឲ្យក្នុងឱកាសឆ្នាំថ្មីនេះឲ្យរកស៊ីទទួលទានមានបានទៅណាមកណាឲ្យសុខសុវត្ថិភាពទាំងអស់គ្នាបាទ អរគុណច្រើនបងអរគុណ ជំរាបសួរគួពំគួសុំសួរម៉ែសិនដូចប្រហែលកូនស្រីមីងមឹងខំដើរក្រឡឹងសរសៀចិត្តស្រី បាក់ធំរៀបជាមួយគ្នាសងធ្វើដូចមិនដែលស្គាល់អីឬអងខ្លួនល្បីជួបឆ្នាំថ្មីធ្វើមិនស្គាល់គេ ជំរាបសួរសាកយកគួបងសួរស្រីសាកតាមពិតអតីត